បងប្អូនណាខ្លះដែរអត់ទាន់ច្បាស់ទៅលើរូបមន្តរបស់អាស៊ីតខ្លាំងនិងអាស៊ីតខ្សោយនៅមានការភ័ន្តច្រឡំគ្នានៅពេលដែលគេសួរសំណួរអញ្ចឹងថ្ងៃនេះអ្នកគ្រូមកបង្ហាញពីរូបមន្តរបស់អាស៊ីតខ្លាំងនិងអាស៊ីតខ្សោយទាំងអស់គ្នាអញ្ចឹងមើលវីដេអូនេះដល់ចប់បងប្អូននឹងស្គាល់ពីអាស៊ីតខ្លាំងនិងខ្សោយដល់អញ្ចឹងរូបមន្តរបស់យើងបងប្អូនភាគច្រើនតែងតែគេឲ្យនៅពេលដែលគេឲ្យរូបមន្តមក HCl អត់ដឹងថាវាជាអាស៊ីតខ្លាំងឬខ្សោយទេត្រូវអត់អញ្ចឹងអ្នកគ្រូបានបែងចែករវាងអាស៊ីតខ្លាំងជាមួយនឹងអាស៊ីតខ្សោយដែលគេតែងតែប្រើនៅក្នុងមេរៀនរបស់យើងជាពិសេសមេរៀនបងប្អូនទី9អញ្ចឹងទី1គឺ HCl អញ្ចឹងយើងដឹង HCl គឺជាអាស៊ីត chlorhydric ឈ្មោះរបស់វាអញ្ចឹងវាមាននៅក្នុងអាស៊ីតកាពះរបស់យើងតែវាជាអាស៊ីតខ្លាំងដែរចាហើយទី2អាស៊ីត sulfuric ក៏វាជាអាស៊ីតខ្លាំងដែរគេប្រើនៅណាអញ្ចឹងអាស៊ីត sulfuric ហ្នឹងគឺគេប្រើនៅក្នុងអាគុយចាអាស៊ីត sulfuric ដល់ពេលអាស៊ីត nitric ចាអាស៊ីត nitric ក៏វាជាប្រភេទអាស៊ីតខ្លាំងមួយដែរចាអានេះគឺជាអាស៊ីតខ្លាំងទាំង3ហើយបងប្អូនចំណាំមកឲ្យតែមានទាំង3ហ្នឹងគឺជាអាស៊ីតខ្លាំងហើយតោះអញ្ចឹងចូលទៅដល់អាស៊ីតខ្សោយវិញម្ដងអញ្ចឹងអាស៊ីតខ្សោយក៏អ្នកគ្រូលើកមកភាគច្រើនក៏មាន3ដែរដែលយើងប្រើប្រាស់សពថ្ងៃឬក៏រូបមន្តដែលយើងធ្លាប់តែឃើញណាតោះអញ្ចឹងមានទី1អាស៊ីតកាបូនិកហ្នឹងអាស៊ីតកាបូនិកភាគច្រើនគឺថាអូអាស៊ីតកាបូនិកមានរ៉ាឌីកាល់កាបូណាតដឹងតែវាជាអាស៊ីតខ្លាំងហើយតាមពិតមិនមែនទេវាជាប្រភេទនៃអាស៊ីតខ្សោយទេអាស៊ីតកាបូនិកហ្នឹងតោះទី2គឺអាស៊ីតស៊ីត្រិកអញ្ចឹងអាស៊ីតស៊ីត្រិកហ្នឹងបានមកពីណាគឺវាជាប្រភេទអាស៊ីតខ្សោយដែលបានមកពីទឹកអីគេទឹកក្រូចឆ្មារបស់យើងហ្នឹងឬក៏មាននៅក្នុងទឹកខ្មេះចាហោះទី3អាស៊ីតអេតាណូអិកអញ្ចឹងអាស៊ីតអេតាណូអិកគេសរសេរជារូបមន្តបែបនេះឬក៏យើងអាចសរសេរជា C2 C2H3 O O3 C2H4 O O3 ជាអាស៊ីតអេតាណូអិកវាមាននៅក្នុងក្រូចឆ្មារបស់យើងដែលយើងញ៉ាំហ្នឹងគឺនៅពេលដែលញ៉ាំទៅមានជាតិជូរធ្វើឲ្យមានជាតិកាត់ដែរប៉ុន្តែវាកាត់តិចតួចទេវាមិនមែនដូចនៅក្នុងសាប៊ូលាងបង្គន់ឬក៏នៅក្នុងអាស៊ីតកាពះរបស់យើងទេចាអាហ្នឹងហើយគឺជារូបមន្តអាស៊ីតខ្សោយទាំង6ហ្នឹងដែលមានបែងចែកអញ្ចឹងបងប្អូនអាចយកទៅមើលបានឬក៏អាចយកទៅឆ្លើយនៅក្នុងសំណួរបានណាអញ្ចឹងបើបងប្អូនណាអាចដឹងថាមានរូបមន្តអាស៊ីតខ្លាំងឬក៏ខ្សោយណាផ្សេងពីនឹងទៀតបងប្អូនអាចខមមិននៅខាងក្រោមវីដេអូបានចាសូមអរគុណ